10 seconds remaining. 5 seconds remaining. 바 수수다이 프레임버 더 따통 뜨거 아크니야 솜 솜랭 호아이 사이버 퓨센 모이마 너무 추룩네 다이 마운턴두 추업지 모레 피엄 바 아이스프락 더 메인 카스터 점나이 아이 더 콜 카스터 그 브레이브 바 수수다이 뜨 생기 쇼트 팀 드라이버 바 짱 생아이 니 다이 오디엔 바 여행 하다 네 저 룸 테스나 능 그 바 គាត់ អាច បង្ហាញ ទៅ ដៃ ទៅ តាំង ធូរ របស់ គាត់ ដែរ ដោយសារ តែ ថ្ងៃ នេះ ពី ការ ប្រកួត Cyber Fusion គឺ មាន អនុញ្ញាត ឲ្យ លេង នៅ All Star Match មួយ 10 ទល់ នឹង 10 ស្មើ ដោយ ការ ប្រកួត All Star Match នឹង ចាប់ ដើម ក្រោយ ពី ការ ប្រកួត Game ទី 1 នេះ ចប់ ពី ព្រោះ ថា ការ ប្រកួត វគ្គ Final នេះ គឺ ធ្វើ ឡើង Best of 3 អញ្ចឹង នៅ ពេល ដែល ចប់ Game ទី 1 ខ្ញុំ បាទ នឹង ជើញ អ្នក ទាំង អស់ គ្នា ឡើង មក លេង All Star អញ្ចឹង អ្នក ដែល តាម ដាន ទស្សនា តាម រយៈ ការ ផ្សាយ ផ្ទាល់ គាត់ ចង់ លេង All Star ដែរ សូម ជើញ រស់ រាន មក ផ្សារ ទំនើប សវណ្ណា ជន់ និយាយ ជន់ លើ បំផត់ ឡើង មកដល់ ឃើញ ហើយ បាទ ដើម្បី ចូល រួម លេង All Star ជាមួយ នឹង ពួក យើង ទាំង អស់ គ្នា ដើម្បី ឈ្នះ រង្វាន់ ពី កម្មវិធី Cyber Fusion របស់ យើង បាទ និយាយ ទៅ បើសិន ទស្សនិក ជន មក អត់ ទេ បាទ ព្រោះ ឥឡូវ មាន ទស្សនិក ជន ផ្សេងៗ គាត់ បាន មក មើល នៅ សវណ្ណា ជន់ ទី 5 យើង ច្រើន ណាស់ បាទ អញ្ចឹង អ្នក ទស្សនា តាម ការ ផ្សាយ តតល YouTube គាត់ តែ មក លឿនបាទ បាទ យ៉ាង ណា វិញ ឥឡូវ នេះ គឺ ជា ការ ប្រកួត វគ្គ ផ្ដាច់ ព្រាត់ ជម្រុះ ជុំ ទី 1 រវាង ក្រុម Glorify ជាមួយ នឹង ក្រុម CAXD សូម សំលេង ហោ ពី អ្នក គាត់ មួយ ទៀត មក បាទ អញ្ចឹង យើង ក៏ លេខ មក មើល ទៅ លើ ការ band និង pick របស់ ពួក គាត់ វិញ បាទ អញ្ចឹង ខាន ដែល នៅ ខាង ក្រុម Dire គឺ គាត់ CAXD បាទ គឺ band ដោយ Labyrinth បាទ អញ្ចឹង គាត់ band គាត់ គឺ ទី 1 គឺ Drow Ranger, Lina, Luna និង X បាទ ហើយ ចំណែក ឯ គាត់ pick វិញ បាទ គឺ គាត់ pick Jagannat, Crystal Maiden, Night Stalker ហើយនិង Phoenix បាទ ចំណែក ឯ ខាង Glorify វិញ ក៏ មិន បន្ធូរ ដៃ ដូច គ្នា សោះ ច្បង ធំ កូន Trend បាន សម្រេច ចិត្ត band នៅ Sven, Crystal Back, Queen of Pain ក៏ ដូច ជា Magnus ហើយ គាត់ ក៏ បាន pick Asaker, Vengeful Spirit, Legend Commander ក៏ ដូច ជា Shadow Fear ផង ដែរ Legend Commander យើង គាត់ តែ ឃើញ គេ band ណា ឥឡូវ បាន លេង ហើយ បាទ Crystal Back ថ្ងៃ នេះ ក៏ គេ band ចោល ដូច គ្នា បាទ អត់ ដឹង ថា hero ហ្នឹង មិន ទេ បាទ ចិត្ត ភូមិ យើង បាទ រឿង band គឺ អត់ ផ្លេច Crystal Back ទេ បាទ ខ្ញុំ ឃើញ គេ band ច្រើន តែ ខ្ញុំ យក លេង យក មិញ ខ្ញុំ ចាញ់ អត់ ដឹង ខ្លាញ់ ទេ បាទ អត់ ដឹង ថា គេ band ហ្នឹង តាក់ទង បញ្ហា ដៃ បាទ គ្រាន់ តែ ក្រឡេក ទៅ មើល ទៅ លើ reserve time ក៏ អ្នក ដែល ពូកែ វិភាក ក៏ គាត់ ដឹង ថា ពី ស្ថានភាព នៅ ក្នុង ការ pick band ណា ដែរ ក្រុម CAXD គឺ ស្វា reserve time តែ 7 នាទី តែ ប៉ុណ្ណោះ ដែល ធ្វើ ឲ្យ ការ សម្រេច ចិត្ត រើស មួយ slot ចុង ក្រោយ របស់ ក្រុម CAXD ដែល នឹង រើស ដោយ captain ក្រុម Labyrinth គឺ ពិបាក មែន ដោយ សារ តែ គាត់ សល់ ពេល វេលា តិច ក្នុង ការ រើស hero មួយ slot ចុង ក្រោយ យក មក លេង បាទ បើ យើង ងាក ទៅ មើល ពួក គាត់ ផ្ទាល់ ឃើញ ថា សមាជិក ទាំង 5 កំពុង តែ ពិភាក្សា ចង្អល់ ទូ បាទ ចង់ឡើង បាទ វឹកវល់ មែន ហើយ បាទ ធ្វើ យ៉ាង ណា pick មួយ slot ចុង ក្រោយ ឲ្យ បាន hero ដែល ខ្លាំង បង្ក្រាប ទៅ លើ ក្រុម glorify ទាំង 5 នាក់ បាទ និយាយ ទៅ 2 វិនាទី តែ ប៉ុណ្ណោះ Labyrinth អាច នឹង random មួយ slot ចុង ក្រោយ បើ សិន ជា រើស មិន ទាន់ 2 Tinker អូ Tinker បាទ និយាយ ទៅ CAXD នេះ បាទ គឺ ซี ម៉ោង ຕ້ອງ ຈ້ອງ ລະ ຮົດ ບາ ບາ ມາ ສາມ ມັນ ກວດ ແຕ່ ບໍ່ ສາ ຊ້ອງ ທົມ ລາປິນ ກໍ ມີ ເລື້ ນິກ ສາ ຊິນ ໃນ ວິນາທີ ທີ 0 ແນ່ ຍົ້ມ ສະມານ ຕາ random ແຕ່ ກົມ ກາງງານ ບັນຈັກ ມາ ຖ້າ ກໍ ພິກ ບາ ບາ ເລງ 0 ສະແຄນ ຈັ່ງ ຫມອງ ຍັງ ໃດ ກໍ ຈ້ອງ ສີ ອໍມ ຄເລ ລະ ໝິດ ບານ ບາ ແຈ່ງ ຍັງ ເມື່ອ ຕາ ເລື້ ກາ ພິກ ກາ ເລື້ ເຮໂຣ ຂອງ ກວດ 1 ບາ ຄື ຂ້າງ ກົມ glorify ບາ ກົນ trend ເລງ shaker ບາ wuing លេង Vengeful Spirit, Legend Commander លេង ដោយ Sabo, Shadow Fin លេង ដោយ Secret និង Trovelot លេង ដោយ Sia. បាទ ចំណែក ឯ ខាង team CAD វិញ គឺ មាន Labyrinth កាន់ Jagernat, KNK គឺ កាន់ Crystal Median, Night Stalker ត្រូវ បាន លេង ដោយ K-God, Tinker លេង ដោយ AJ ចំណែក ឯ អើយ លេង Phoenix ពាក្យ ហ្នឹង តាម ពិត គេ អាន Phoenix ប្រែ ហ្នឹង ហើយ ហ្នឹង អាន Phoenix ប្រែ Phoenix បាទ យ៉ាង ណា វិញ មានចំណុច 2 ដែល អ្នក ទាំង អស់ គ្នា នៅ ទី នេះ គួរ តែ ចាប់ អារម្មណ៍ទី 1 គឺ បាទ
Vu Ing នៅក្រុម Glorify ចំណែកឯ La Prince នៅក្រុម CAD ពួកគាត់គឺជាសមាជិកទាំងពីរដែលមកពីក្រុម Olo បាទពួកគាត់ទៅតែបំបីក្រុមហើយលេងក្រុមពីរផ្សេងគ្នាបាទនិយាយតែប៉ិតសមាជិកទាំងពីរក្រុមហ្នឹងគឺសត្វតែស្គាល់គ្នាទាំងអស់មិនមែននេះទៅវិញទៅមកទេបាទឥឡូវនេះមកលេងក្រុមខុសគ្នាបាយច្បាស់លេងជាមួយគ្នាទៀតបាទប៉ិតជាអង្ចារមែនតើដោយការលេងពីមុនគឺលេងធីមជាមួយគ្នាឥឡូវគឺលេងធីមខុសគ្នាយ៉ាងណាវិញចំណុចទី2ដែលអ្នកគាត់អ្នកទាំងអស់គ្នាគួរចាប់អារម្មណ៍គឺពួកគាត់មាន sponsor ពី Net ដូចគ្នា Glorify មាន sponsor ពី Net Glorify ចំណែក CAXD ក៏មាន sponsor ពី Net Cyber Arena ផងដែរបាទពួកយើងសូមធ្វើការ push game ដើម្បីសម្រួលផ្នែកបច្ចេកទេសបន្តិចបន្តួចហើយអ្នកដែលតាមដានទស្សនាផ្ទាល់នៅលើបាទការផ្សាយផ្ទាល់នៅលើ page Mountain Dew Cambodia ក៏ដូចជាបាទ page ពួកខ្ញុំក៏មាន share ដែរបាទយើងតែខំ share ដែរ Ice Frog ក៏មាន share ដូចគ្នាអញ្ចឹងក៏អាចចូលរួមទស្សនាទៅលើការផ្សាយផ្ទាល់តែបើសិនជាយើងទំនេរអាចមកចូលរួមទស្សនានៅទីនេះផ្ទាល់ដើម្បីលេង game បាទឈ្នះរង្វាន់ពិសេសគឺលេង All Star Match ដែលនឹងធ្វើឡើង10ទល់នឹង10ផងដែរបាទបាទហើយអ្នករើសមនុស្សហ្នឹងគឺខ្ញុំមួយប្រែអញ្ចឹងណាគេចង់លេងសញ្ញោភ្នែកសញ្ញោអីឲ្យហើយមកខ្ញុំអត់រើសថាខ្ញុំមិនបិទត្រូវហៅខ្ញុំទៅកលៀតនិយាយគ្នាអីសិនក៏បានដែរបាទនិយាយទៅគឺយើងត្រូវមានធីមប្រែវធីម I Frog បាទធីម All Star ណាបាទអញ្ចឹងកុំភ្លេចបាទអ្នកទស្សនានៅទីនេះអ្នកទស្សនាតាមកញ្ចក់ screen computer ឬក៏ចាក់ទូទូឬក៏ចាក់ទូសាប់បាទសំដៅបាទចាក់រកទូសាប់បាទអាចមកឲ្យលឿនលឿនបាទដើម្បីអាចខេឡូខ្ញុំឃើញអូនេះមើលទៅដូចខ្លាំងណាស់ខ្ញុំហឺហើយអត់ទេប្រែមានអ្នកខ្លាំងគាត់មើលតាមទូទួតើគាត់មើលតាមទូសាប់ទៅគាត់ដោតដោយកណ្ដាច់ចូលទូទួគាត់មើលតាមទូទួវិញធំហ្នឹងហើយបាទយ៉ាងណាវិញអ្នកដែលតាមដានទស្សនាផ្ទាល់នៅទីនេះគឺអាចទទួលបានភេសជ្ជៈ Mountain Dew ម្នាក់ម្ដងដោយឥតគិតថ្លៃដោយគ្រាន់តែចូលទៅយកនៅទូទឹកកកខាងមុខបាទតែហើយយើងនឹងមានក្រុមការងារយើងបាទសម្រាប់ចាំជួយដាក់ចែកកម្មដែរបាទយ៉ាងណាវិញមានចំណុចពីរខ្ញុំចង់បញ្ជាក់ទៅលើអ្នកទស្សនានៅទីនេះផ្ទាល់ឲ្យបានដឹងក៏ដូចជាអ្នកដែលតាមដានទស្សនានៅឯបាទតាមរយៈការផ្សាយផ្ទាល់ឲ្យបានដឹងតកតងទៅនឹងការអធិប្បាយរបស់ពួកខ្ញុំដោយសារតែសំឡេងគឺឮទៅដល់ player អញ្ចឹងខ្ញុំមិនអាចនិយាយប៉ះពាល់ទៅដល់អារម្មណ៍គាត់ដូចថាអូអ្នកនេះលេងអន់ណាស់អ្នកនោះលេងបានខ្លាំងហើយឬក៏អ្នកនោះមិនគួរលេងអញ្ចឹងទេអញ្ចឹងអាចប៉ះពាល់ទៅដល់អារម្មណ៍ player អញ្ចឹងធ្វើឲ្យការវិភាគរបស់ពួកខ្ញុំគឺមានព្រំដែនខ្ញុំមិនអាចវិភាគជ្រៅជ្រៅបានទេពិសេសខ្ញុំវិភាគបានតែស្រាលស្រាលដើម្បីឲ្យការប្រកួតមើលទៅល្អមើលមួយទៀតនោះគឺដោយសារតែសំឡេងហ្គេមនៅទីនេះគឺវាលឺទាំងអស់គ្នាអញ្ចឹងស្គីមមួយចំនួនទោះបីជាខ្ញុំអត់បានចាប់កាមេរ៉ាមើលក៏វាលឺសំឡេងចូលក្នុងប៉ះដែលធ្វើឲ្យអ្នកលេងនៅទីនេះគាត់អ្នកដែលប្រកាយលេងក៏ដឹងហើយថាឮសំឡេងហ្នឹងគេកំពុងតែធ្វើអីបាទអញ្ចឹងខ្ញុំមើលអត់បានទេអញ្ចឹងខ្ញុំមិនអាចមើលបាទខ្ញុំមិនអាចអញ្ចឹងខ្ញុំមិនអាចគ្រប់គ្រងជាប់ទេពិសេសពេលខ្លះឆោឆោក៏ចុច smooth អីចឹងណាបាទបាទហ្នឹងហើយគេថាពេលខ្លះនេះមានដូចជាបាទសាក់ strike អីចឹងណាបាទហើយមានពេលខ្លះគេកំពុងឧទាហរណ៍ថាគេកំពុង wide roll sham ដល់ពេលយើងអត់ចង់ឲ្យលឺសលេងគេ wide roll sham យើងចាប់កាមេរ៉ាទៅមើលអីផ្សេងស្អាប់តាអ្នកមើល live ក៏ឆាតថាចុង GG commentator GG caster Cambodia caster ពីណយបាទអញ្ចឹងដោយសារតែគាត់អត់បានដឹងពីបញ្ហាហ្នឹងបាទឃើញមុខគ្នាច្អល់គ្នាទៅវិញទៅមកហើយដើរចេញវិញបាទអត់បានស្អីហាយទេគាត់បានមើលមុខគ្នាទៅវិញទៅមកហើយបិញមកគាត់វាយម្នាក់ម្នែកឯងទុកចាត់ទុកថាជាគាត់និយាយសួស្តីទៅកាន់គ្នាទៅវិញទៅមកតែគាត់អត់វាយគ្នាទេវិញបាទនេះទៅវាយអត់ដល់ Hero Sir Hero Millie តែចង់ធ្វើអីទេអូអូអានេះទីទៅតាដំបងក៏យល់ពីយុទ្ធសាស្ត្ររវាងគ្នានឹងគ្នាផងដែរនិយាយទៅអ្នកលេងគឺដូចជាលេងអុកអញ្ចឹងបាទអ្នកដោតគាត់គឺដូចជាលេងអុកអញ្ចឹងគាត់ដឹងពីយុទ្ធសាស្ត្រលេងជាមួយគ្នាផងដែរបាទឥឡូវនេះកូនត្រែនសម្រាប់ទឹកក្រងឃើញ Phoenix បាទគាត់អាប់ស្គីលទី1ល្មមឆាបទៅខាងក្រោយបានយ៉ាងងាយបើសិនជា Phoenix អើយអើយអាចបានអាប់ស្គីលទី1ប្រហែលជាអសនរបស់ Wuing ឯងមិនហ្នឹងហ្នឹងហើយបាទជាទូទៅយើងទៅអាហ្នឹងបើតាមតិចនេះដែរតែគាត់ថាបើជាទូទៅគឺគេអាប់ស្គីលទី
skill ទី2និង skill ទី3មកនៅថាពេលយកស្រួលហោះលុយអញ្ចឹងណាប៉ុន្តែគាត់អាប់ skill ទី1ទុករត់មួយល្អព្រោះឯងគាត់ដឹងថាដល់ពេលដែលគាត់លេង off lane អញ្ចឹងគឺគាត់មានហានិភ័យទៅគេធ្វើស៊ីច្រើនបាទយ៉ាងណាវិញអ្នកទាំងអស់គ្នាកំពុងតែតាមដានទស្សនាការប្រកួតវគ្គជំរុញផ្ដាច់ព្រ័ត្រជុំទី1របស់យើងដែលការប្រកួតជំរុញផ្ដាច់ព្រ័ត្រនេះក្រុមលេខ1នឹងទទួលបានបាទ500ដុល្លារថាក់រត់ណាប់លេខអូផ្លែក្រោមអូប៊ីដាច់អើយអើយបាត់ទៅហើយបាទរត់តែផ្សាយពាណិជ្ជកម្មបន្តិចអត់បានទេប៊ីប៊ីប៊ីបាទបាត់តែប៊ីទេបាទផ្លែលើនោះក៏ស្រស់បងខ្ញុំចាក់កណាត់មិនຕົកមុខឲ្យសំពងវ៉ាមនេះគ្នាបាទឡាប្រិនតិចបាយសពោខេខេខំមួយចប់សពោហៀលជាបបាយទៅលើឡាប្រិនតិចគ្នាមួយទៅនឹង2បាទថយបាត់ទៅហើយបាទខៀលគ្នាមិនដាច់ទេរសាតែស្ទើរឌីមេឆ្នាផ្លូវខាងលើនេះបងអ៊ីងលួចរូនបានដែរទេអូលុយសតបាទល្អមែនតើលើនេះព្យាយាមថយពីកណ្ដាប់ដៃរបស់ខេគាត់បាទមើលទៅហាក់ដូចជាអមិនអាចតាមស៊ីបានរសាខេបតខេបាទរសាគាត់ហេរ៉ូរ៉េងឬយ៉ាងណាអើហេរ៉ូមីលីអូបាទមានគ្នាមកជួយហើយបាទមានដាក់កូនត្រេនមកជួយតាមមកបាទមិនហ្នឹងចាប់ដៃគ្នាហើយដើរចេញបាទគិតថាគាត់ដូចក៏រູ້ដែរគាត់ត្រូវបូជាជីវិតគាត់ដែរណាតែគាត់អត់អីវិញបាទបាទតែនេះតែសាតា level ច្បងដែរ skill អត់សូវឈឺហើយរត់អត់សូវលឿនអញ្ចឹងបាត់នឹងបើសិនជា level 4 level 5 level 6អីបាទដឹងរត់អត់រួចទេបាទយ៉ាងណាវិញផ្លូវមីតនេះក៏រៀងបាទមើលទៅក្នុងក្រាំងនេះគ្នាត្រូវលើទៅអីទេឆ្នាំទៅក្រោមនេះក៏បាទចិត្តប៉ះគ្នានេះផងដែរអញ្ចឹងសូមបញ្ជាក់ពីបាទការប្រកួតឡើងវិញគឺជាការប្រកួតជំរុញផ្លាច់ព្រាត់ជុំទី1ដែលក្រុមលេខ1នឹងទទួលបានទឹកប្រាក់500ដុល្លារសហរដ្ឋអាមេរិកចំណែកក្រុមទី2នឹងទទួលបានទឹកប្រាក់លើកទឹកចិត្ត300ដុល្លារសហរដ្ឋអាមេរិកផងដែរក្នុងការប្រកួតផ្លាច់ព្រាត់នេះដោយការប្រកួតធ្វើឡើង Best of 3ហើយនៅចាប់ពេលដែលចាប់ហ្គេមទី1យើងនឹងមានអញ្ជើញអ្នកតាមដានទស្សនានៅទីនេះផ្ទាល់ឲ្យឡើងមកលេង All Star 10ទល់នឹង10បាទនៅក្នុងការប្រកួតរបស់យើងហើយនឹងធ្វើការផ្សាយបន្តនេះគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលចាំមើលបាទលេង All Star នេះគ្នាប៉ុន្តែសពោជាមួយនឹង Labrin គឺចង់កាត់ក្តីនៅក្នុងនេះតែម្ដងមួយដៃពី KNK សពោទៅជាបន្តិចមួយដៃទៀតដាច់តែទេអូមិនដាច់ទេយ៉ាងណាវិញបាទពួកគាត់នៅតែដូចជាមិនទាន់តែដោះស្រាយចប់ទេសពោជាយើងថយមួយដៃពី Labrin មកដល់ KNK ខំជាប់កាប់បងហើយដៃ Labrin First Blood បាទផ្លូវមីនេះក៏ដោះស្រាយបានដូចគ្នាអូ AJ ក៏ដេញវាយទៅពីទៅវិញដូចគ្នាបាទថយទៅវិញដូចគ្នាផងដែរ AJ អូសេចក្ដីក៏តាមបាទមិនអីទេមីតបាទយើទៅនិយាយផ្លើលើអំបីមិញគឺចាក់កណ្ដាត់មិញប៊ីទូសាច់បោះនេះចាក់ខមេនដឺដែរណាវាចាក់ខមេនដឺមិញគាត់សម្រេចចិត្តថាវាយតែម្ដងពេលគេចាប់អីបាទលូត skill passive របស់គាត់បាទក៏បីគាត់អាចប៊ីតែសម្រាប់ចាក់កណ្ដាត់បានទោះបីគាត់ម្នាក់ឯងបាទអាយ៉ាក៏គេបងអាយ៉ាតែមើលផ្លូវតិចផ្លូវកន្លងមកដោះស្ដាយបានមកទៅហើយប៉ុន្តែ secret ពភាវាយទៅលើ K គាត់បាទអូត្រេនពូននឹងកន្លែងនេះអាយ៉ាជាផ្ទះម្ដាយបាទល្អមែនតើឥឡូវនេះវាយតាមដោយ secret អូតាម K គាត់មិនទាន់ទេឥឡូវនេះ secret ជាមួយនឹង AJ មួយទៅនឹងមួយមួយ skill booing មកតាមបាទមកជួយផងដែរអូបាទយ៉ាងម៉េចទៅហើយអូ teleport បាទអូបាទគេបាត់ជួយហើយហេរ៉ូឯណោះគឺរត់មិនរួចទេគួរស្ដាយផងដែរបាទ K God មិញមាន teleport រត់ទៅបាត់បាទបាទយទៅខាង team glorify បាត់បង support ប៉ុន្តែ team CAD គឺបាត់បង់ហេរ៉ូដើម mid អញ្ចឹងគឺ glorify ចំណេញជាងតិចយ៉ាងណាវិញអូចាប់ KNK មិនទាន់ទេបាទឥឡូវក្នុងនាទីទី5នេះផងដែរបាទ Kill គាត់គឺ2ទៅនឹង2បាទស្មើគ្នាទេ Kill បាទត្រង់បន្ទុកហ្នឹងគឺ2ស្មើបាទហើយទស្សនិកជនអាចទៅលេងមើលទៅលើ network បានអាយ៉ាគាត់ដាក់ slow ទៅលើ troll មួយចាវាយគ្នាតែម្ដងនៅខាងក្រោមនេះបាទទៅវិញស៊ីយ៉ាជាមួយនឹង K God អូខេគាត់គាត់អានគាត់តាន់ហើយគាត់អត់ខ្វល់ទេមិនបាច់រលួយក៏បានដែរខាងនៅពីមុខស៊ីយ៉ាគឺដោទៅបាញ់ទៅលើ K God មិនដូចគ្នាណាមិនដល់ផ្លូវជូនមួយ stun ទៅលើ AJ secret បង្ហើយពីដៃគណៈ
បាប់ឡើងក្រោមនេះកូនត្រេលលួចបានខ្លួនហើយប្រហែលជាអាចឃៀនទៅលើខេនធានទៀតឃៀនស្ដាប់ឲ្យមានសំពោលល្អមែនតើតែតាមតែកូនត្រេផត់ដៃបន្តិចគួរឲ្យសំដៃផងដែរមួយស្គីទី2ជាប់មួយដៃដាច់ខេនខេមួយទៀតផងដែរបាយទៅល្អមែនតើគ្រឿងនេះថាគាត់អត់បានស៊ីរូនខ្លួនឯងក៏គាត់ទៅស៊ីរូនគេដែរគាត់គេថាបិទផ្លូវរកស៊ីគេណាហ្នឹងបើនិយាយឲ្យគាត់ស្ដាប់ហើយថាទៅលួចលុយតែនេះជាយុទ្ធសាស្ត្រក្នុងការលេងវាសារទៅតាមខ្លួនហ្នឹងអញ្ចឹងប៉ុន្តែគេគាត់ដាក់ស៊ីយ៉ាងមួយ skill បាទអើយអើយ support គេក្រោយផងដែរកាក់ជើងដោយសារតែគេគាត់ទន់ចប់មីស្គាល់ជើងវាយបាទមួយ skill ទៀតទៅលើស៊ីយ៉ាអូ teleport មកជួយពីកូនត្រេនមួយ skill ដាក់ស៊ីយ៉ាបានសម្រាប់ប៉ុន្តែផុតដៃកូនត្រេនមិនដេញ booing មកពីក្រោយអើយអើយចប់នៅក្រោយនេះនេះគ្នាអត់ស្គីលមួយមិនត្រូវទេប៉ុន្តែកូនត្រេនតាមជូតបាទអើយអើយម្ដាយក្រាប់ពេលតែគេកនក៏មិនចង់ឲ្យពូអ៊ីងថយនេះគ្នាពូអ៊ីងក៏វាយទៅលើគេកននេះគ្នាទៅឈៀមអូមួយស្គីលហៀឈៀមមិនបន់ទេពីសបោបាទខ្វះតែមិនអើខុសគ្នាតែបន្តិចតែប៉ុណ្ណោះបាទតាមគេកនមិនទាន់ទេដោយសារតែពេលយប់បាទពេលយប់មនុស្សលោកមិនអាចតាមវិស័យតន្ត្រីទាន់ទេបាទនិយាយទៅអបាច់មិញហ្នឹងគេថាវូអ៊ីងគាត់សម្រេចចិត្តបានល្អមែនទេគាត់ថាគាត់ឃើញសល់ឈាមបន្តិចអញ្ចឹងហើយគាត់ទៅសល់ផ្កាចុចឈាមអញ្ចឹងណាចឹងទៅគាត់នៅឈរវាយហ្នឹងចាំអស់កន្លោយគ្នាគាត់មកបាទប៉ុន្តែធ្វើយ៉ាងណាក៏ដោយគេថាដើម្បីឲ្យគ្រប់គ្រាន់ណាណាបាទបាទមិញតាមទូទៅមើលទូទៅជាធំដែរគេរត់បាត់ហើយគេរត់ខំផងមិនមកគាត់មិនផងអូបាយបាទមួយតាំង2កូនទេបាទមួយឡោមកវិញនេះនិយាយរួមទៅតាក់ទងទៅនឹងការប្រកួតដូចខ្ញុំបានបញ្ជាក់ហើយគឺខ្ញុំអាចចូល file recap នៅខាងលើនេះបានទេដោយសារតែទោះបីជាខ្ញុំចូលក៏ខ្ញុំអាចអធិប្បាយបានអញ្ចឹងខ្ញុំប្រហែលជាទៅចូល file recap ទេអញ្ចឹងអ្នកខ្លះឆ្ងល់ថាខ្ញុំមកបើក file recap មើលអញ្ចឹងណានេះគឺជាដោយសារតែពាក្យខ្ញុំនិយាយលឿនទៅដល់ player អញ្ចឹងខ្ញុំអាចបើក file recapហើយអត់វិភាគទៅលើ file recap បានទេប៉ុន្តែយ៉ាងណាវិញអើយអើយជួបគ្នាជាមួយនឹង Wuxing បាទអើយអើយខ្លួននេះជាមិនស្គាល់ Wuxing ឥឡូវនេះធ្វើស្គាល់វិញហើយបាទខ្ញុំស្គាល់តែម្ដង Wuxing ម្នាក់ឯងថយមិនគាត់ទេពីកណ្ដាប់ដៃសមាជិក team CAD ដល់13នេះបាទយើទៅមិនមែនគាត់ធ្វើអត់ស្គាល់ទេត្រែងជាម្ដងទៀតផងដែរបាទយើទៅមិនមែនគាត់ធ្វើអត់ស្គាល់ទេយើទៅគាត់ឃើញតែគាត់ហៅគ្នាគាត់មកសិនបាទបាទស៊ីយ៉ាថ្ងៃនេះវគ្គ final បានជំនុំមកនៅខោកឡតយកមកលេងយកដឹងថាយុទ្ធសាស្ត្រគាត់យ៉ាងណាទេផ្លូវស្លើសំបោគឺដេញអូស្មានតែដេញឃៀលយកតែម្ដងតែប៉ិនគាត់គាត់ថាតាមលេងនេះបាទតែចកណិតលេខ7ហើយបាទស្នែសំបោវិញគឺនៅក្រុមលេខហ្នឹងបាទតាមហត់ក្លិនខ្លួនឡាប្រិនដល់លើរលុយធម្មតាអាយ៉ាអាយ៉ាខឹកអើយអើយគណៈពេលតែកូនត្រេនស្អាតតែជាមួយស្គីលអ៊ីងបាំងតែអើយអើយអូស្គីលទី1មួយមិនត្រូវទេបើតែអើយអើយជាប់នៅក្នុងនេះនេះគ្នាអូយ៉ាងណាវិញអើយអើយដេញវាយវិញជាមួយនៅក្នុងកាងារ CAD ដល់តែ3នាក់ស៊ូផានូវ៉ានៅក្នុងនេះពូអ៊ីងសុំតែមួយជួយខ្លួនតែប៉ុណ្ណោះបាទលុតខ្លួនចូលទៅក្នុងត្រូវពីស៊ីលមួយបាទពូអ៊ីងទៅថយផុតមកខាងក្រោយអេជេជូនមួយឡេសឺរបាច់ពូអ៊ីងបាត់ហើយបើតែសុំបងក្នុងតាមវាយជាបន្តទៀតខំពីខេមខេសមាជិក CAD ដល់14នាក់ដេញតាមវាយក្លោរីហ្វាយម្នាក់នេះមិនបាច់ទេសម្បូរថយបានសម្រេចបាទដោយសារតែសមាជិក CAD អំបាញ់មិញគឺដូចជាកំភ្លើងអស់គ្រាប់បាញ់អស់ហើយបងអញ្ចឹងអត់អាចវាយសម្បូរដាច់ទេបាទប៉ុន្តែយ៉ាងណាវិញគាត់ក៏មកជួយគ្នាគាត់បានច្រើនមែនទេបាទយ៉ា secret បាទអាឡៃទៅមើលផ្លូវខាងក្រោមនិងផ្លូវកណ្ដាលពីព្រោះថាមិនមានញឹកពេកផ្លូវខាងលើបាយសិនក្នុងសំឡាប់រៀនបំដាច់បងអូ secret វៃឆ្លាតមែនតើថេឡផតចូលតែម្ដងខ្លះពេលដែលឡាប់រៀនក៏មិនចង់លេងហ្គេមគេហាងហាប្រហយបាទនិយាយទៅខ្ញុំគាត់អាចអូនមីស្លាស់ចោលបាទគួរគួរតែមើលអូនមីស្លាស់ប៉ុន្តែមានកូនចៅច្រើនដែរចាំតែគាត់មាន4នាក់អញ្ចឹងអាចចែកកូនចៅម្នាក់មួយឱកាសដែលកំបិតចូល skill ក្រោយចូលទៅ secret ហ្នឹងគឺចូលបានមកកបិតទី1តែខ្វះ2ទៀតបាទអញ្ចឹងគាត់អត់ហ៊ានបន្ថយគាត់អត់អូមីស្លាស់ដូចគ្នាបើមិនបើហងសុយដល់អូមីស្លាស់ទៅគាត់ឡងទៅណាត្រូវតែបាទតែមែននេះខ្ញុំគិតថាគាត់អូមីស្លាស់ក៏អត់ខាតដែរតែគាត់សម្រេចចិត្តថាអត់អានោះគឺយើងអត់ហ៊ានប្រឆាំងជាមួយគាត់ទេបាទគាត់ទុកអូមីស្លាស់ដាក់សັດព្រៃរលុយបានលឿនបាទអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀត Glorify នៅខាង Team Radiant ច
ំណែកឯ team CAXD នៅខាង team Dyer យ៉ាងណាវិញពួកគាត់ទៅតែមានឈ្មោះ team Glorify ពីមុខឬ CAXD ពីមុខផងក្រោយផងអញ្ចឹងអ្នកនរគ្នាស្រួលចំណាំថាណាគេជា player របស់ team ណាឯងមិនដូច team ខ្លះគាត់ដាក់ឈ្មោះអត់មានពីមុខពីក្រោយជាឈ្មោះ team អញ្ចឹងយើងក៏លេងមួយឆាច់អត់ដឹងថាជា player របស់ team ណាឯងបាទតាមត្រូវអូស៊ីយ៉ាជាមួយនឹងអើយអើយនេះគឺបាទបាមទៅវិញទៅមកអូយអូបាទអត់ទៅស៊ីយ៉ាវាយដៃចុងក្រោយដាច់អើយអើយបាត់ទៅហើយបាទវាយពីចម្ងាយទៅតែម្ដងបាទចុងបាទអែអូនៅខាងបាទនៅខាងលើដេញសម្បោសវណ្ណនេះសម្បោថយផុតបាទថ្ងៃនេះសម្បោក៏មានដាក់រាំងស្័យមកដែរដែលជាបងប្អូនឆ្លោះរបស់គាត់បាទតែគាត់មានការឆ្នាក់ទី3ឆ្លោះម្នាក់គុំចូលគេពេញឡាតែចិត្តគាត់មកគ្រប់ត្រួតបងប្អូនរបស់គាត់បាទស្ដាយបងប្អូនខ្ញុំមិនមកដើម្បីសុំគាត់ selfie អូខេឡើងទៅបាយទៅស្ដាយចិត្តបាយបងនៅក្នុងពួកអ៊ីងស្តានឲ្យអើយមួយស្រយគ្រេក្រតបាទដេញតាមសមាជិក Glorify ទាំង3នាក់មិនហ៊ានតបដៃជាមួយគ្រេក្រតឡើយអាយ៉ាពីគេពីពួកអ៊ីងនេះគៀបសិយ៉ាគុំពីខាងក្រោយគ្រេក្រតបើសិនអូខេអឹមខេបាយជានៅខាងមុខគេទៅវិញថយមិនស្មានទេកូនត្រែនបោះតាំងគ្រេក្រតក៏គ្រេក្រតថយមិនស្មានទេគ្នាបាទគាត់មកហ្គេមគេ counter ហ្គេមវិញបាទបាទចំណែកឯ Tinker នោះក៏មានគេវាយផ្ដាច់ដូចគ្នាផងដែរដែលយើងមិនបានចាប់កាមេរ៉ាមើលបាទមួយដៃមួយ skill អស់មែនទែនលេងគ្នាមកលោ Secret មួយដៃចុងក្រោយវូកូនត្រែនដើរមកជួយទប់អូមីស្លាស់ទាន់ពេលវេលាបិះនឹងដាច់កូនត្រែនហើយបង្ហើយបាទមិនបដាច់កូនត្រែនឡាប្រីតបង្ហើយអើបដាច់ secret ឡាប្រីតបង្ហើយតែកូនត្រែនទៀតហ្នឹងហើយបាទហេអត់អាចទេវាទៅគ្រូព្រោះអីបើសិនជាដាច់ secret គាត់អាចផ្ទុះ soul គាត់អូមែនចាក់កណ្ដាលឲ្យស្លាប់ទៅវិញដែរណាណាបាទតែយើទៅមិនគាត់មកជួយគ្នាគាត់មកបាទយើទៅគាត់អត់ស្លាប់គាត់នៅរស់ទាំងពីរនាក់គឺសិតតែល្អហើយបាទនិយាយរួមទៅអ្នកដែលឡើងមកលេងដល់វគ្គ final នេះសិតតែជាក្រុមខ្លាំងហើយតែទោះបីក្រុមខ្លាំងយ៉ាងណាក៏ដោយបើប្រែបានទស្សនាការ live ផ្ទាល់វិញអ្នកខមមិនពាក្យថានុនុអ្នកខ្លះក៏កោឯងតែប៉ុតអ្នកខ្លះក៏កោឲ្យសុបាយហ៎ក៏កោឯងតែអ្នកខ្លះថាគេនុនុដល់ក៏បាទយ៉ាងមួយដៃមួយ skill ពិសេស secret 3 skill 3 shadow rest combo តែក៏មានអាកណាអត់លូតអា3 shadow rest combo មិនអញបាទ surprise ហ្មងបាទមិនហ្នឹងគាត់បើកាយដាក់បដៃ3 skill ទៅបាត់ surprise ដាក់បាទយ៉ាងណាវិញស៊ីយ៉ាជួបជាមួយនឹងសិស្សច្បងខំប្រាប់ពីគ្នាបាទមួយគ្វីបថៅមួយគ្វីបកបាត់តាមនៅក្នុងបាទស៊ីយ៉ាមិនអាចរត់រួចទេសមាជិក CAXD មិញនឹងមកតែ3នាក់អាគេថាឥឡូវពួកគាត់លុយជាធម្មតាវិញហើយបាទទស្សនិកជនអាចទស្សនាទៅលើ item របស់គាត់បាទយើងអាចទស្សនាទៅបាទព្រោះយើងអាចនិយាយបានទេតែទស្សនិកជនទាំងហ្នឹងបាទថាមានអ្នកណាមាន item ច្រើនតិចអីបាទបាទនេះខ្ញុំបញ្ជាក់ដែរអញ្ចឹងមានអ្នកឆាតតែប្រែវាឆាតថាចុះ caster ស្គាល់ឈ្មោះ item នេះឲ្យមើលលំអាយផងប្រាប់ស្អីទៅ shadow blade ស្អីទៅ dragon lane អញ្ចឹងណានិយាយទៅដោយសារខ្ញុំខាស់នៅទីនេះសលេងខ្ញុំឮទៅដល់ player អញ្ចឹងខ្ញុំអាចប្រកាសថាណាគេមានអាជីពអីខ្លះបានទេមានតអ្នកតាមដានទស្សនាផ្ទាល់ពីគាត់មើលដល់ខ្លួនឯងបាទអញ្ចឹងអ្នកដែលតាមដាននៅទស្សនានៅទីនេះផ្ទាល់កំភ្លេចត្រៀមខ្លួនបាទចូលបន្ទប់ទឹកវិញសក់អីលុបមុខឲ្យស្អាតដើម្បីតិចយើងចូលលេង All Star បាទអាចចូលកាមេរ៉ាចូលអីណាបាទហើយអ្នកដែលនៅផ្ទះនោះថាខ្ញុំចង់លេង All Star ដែរខ្លាចលេងអត់ទាន់និយាយទៅស្រួលមកស្វាណាឥឡូវមកអាចទាន់ចូលចប់ហ្គេមនេះបានគេចាប់ដាមលេងអស់តាអូអូអាយ៉ាអូអូThank you.
ដើមតោះពីវាយគ្នាមកប្រើទៅដោយថាគាត់រៀងស្ងាត់ទេណាគាត់ដូចអត់សូវជាលោតទៅវិញទៅមកទេបាទតែយើងចាប់អារម្មណ៍មើលថាទៅលើប៉មរបស់ពួកគាត់វិញបាទខាងក្រុម CAXD បាទគឺគាត់អស់3ប៉មអីបាទប៉មទី1ទី1របស់គាត់ទាំងផ្លូវលើទាំងផ្លូវកណ្ដាលទាំងផ្លូវក្រោមបាទហើយចំណែកខាងក្រុម Glorify វិញបាទគឺអស់ប៉មតែ2ទេបាទប៉មកណ្ដាលរបស់គាត់បាទទៅនៅមានទេបាទ CAXD គឺប្រៀបដូចជាអស់ហើយខ្សែក្បាត់ក្រុងហ្នឹងហើយអស់លីងនៅតែទៅចាប់ដើមដល់ឲ្យជាក្រុងបាទតែទីទៀតចូលដល់ក្នុងក្រុងរបស់គាត់អាយ៉ាសមាជិក Team Glorify ទាំង2អ្នកខាងក្រោមចង់ធ្វើអ្វីដែរបាទជួយមួយ skill ពី AJ បាទទៅលើចង់ទៅ skill បាន2អ្នកបាទ skill របស់គាត់ខ្ញុំកដោតឲ្យសមាជិក secret មិនទេបាទមើលមកអីនេះតែថាវាបាក់កាយរបស់ខ្ញុំអើស្ថានភាពនៅតែស្ងាត់ជាបន្តបាទនាទី17ហើយ16 kill ទៅនឹង7នៅតែដដែលដដែលបាទអត់ទាន់មានការខុសគ្នាប៉ុណ្ណាតែគឺខាងក្រុម Glorify ជាអ្នកនាំមុខបាទបាទនាំមុខ4បន្ទុកបាទការពីម្សិលមិញខាង Glorify នេះគឺគាត់បិទគូបប្រតិបត្តិរបស់គាត់នឹងគឺ2ទៅ0តែម្ដងបាទហើយចំណែក CAXD គឺគាត់វាយសម្រាប់តែឈ្នះបាទគឺ3 up 2 1បាទនិយាយពី CAXD វិញវាយបេះ best of 3រហូតទៅដល់ game ទី3បាទសុំទី3ហ្នឹងទំនាំតែខំគឺខំ back គេទៀតដោយសារតែខាង team LMT បានធ្វើបានឡងជាងគាត់នៅ early game បុកទាយគាត់សល់តែផ្លូវខាងក្រោមឯអ្នកដែលបានទេសនាការផ្សាយក្រុមសុំវិញដឹងហើយរហូតទៅតែ CAXD comeback ទៅតែបានបាទយកកៅអីមកលេងកាក់ final និយាយទៅខំ back សុំវិញហ្នឹងចុងក្រោយបំផុតគឺប៊ីនឹង comeback គាត់បានទៀតដោយសារតែមាន Evil គាត់ teleport ទៅ white base ប៉ុន្តែ base របស់ team CID ពេលហ្នឹងមានរង្វាន់ចុចមានបាទ glyph of fortification អញ្ចឹងធ្វើឲ្យ Evil វាយមិនដាច់គឺខុសគ្នាតែបន្តិចតែប៉ុណ្ណោះអញ្ចឹងក៏អីផ្ទៃមកដែល CAXD បានមកនេះគឺมันអាចបាទចាក់ទៅលើក្រុម glorify បាននេះគឺគណៈពេលដែលក្រុម glorify មិនអាចធ្វើងាយទៅលើក្រុម CAXD ថាក្រុមបាទអត់ដូចគ្នាផងដែរតែចឹងនិយាយទៅគឺអត់អាចប្រឡែងទេបាទគឺត្រូវតែប្រឹងយកពេញពេញណាយកសារសមត្ថភាពឲ្យអស់បាទឃើញថាសារ៉ូហ្វីនបាទឡើងពេញតែម្ដងបាទលើចំនួនធារបស់គាត់ច្រើនមែនទេបាទគេស្កាត់មែនដែរបាទគាត់គាត់តែរលុយធម្មតាមែនទេខ្ញុំថានិយាយទៅជាទូទៅការលេង Tinker ណាគេ lain តែច្រើនតែលេង Speed Push ណាតែយើងអត់ទាន់ដឹងទេថាតើនឹង AJ គាត់នឹងរើសគេថាតាក់តិចនឹងអាចសាសលេងបែបណាបាទតែជាទូទៅឲ្យតែពេលណាមួយ Tinker គឺរត់តែឈឺក្បាលគាត់ Speed Push ហ្នឹងបាទយ៉ាងណាវិញក្នុងការប្រកួតវិញ្ញាសាតាមទូនេះដើម្បីយកជ័យជំនះបានគឺមានមធ្យោបាយច្រើនមែនទេអញ្ចឹងដើម្បីឈ្នះបាននោះគឺពួកគាត់នឹងធ្វើវិធីសាយខ្លះយើងដឹងទេលេខជាគាត់មកទាយឬក៏លេខជាលក្ខណៈវាយហេរ៉ូបាត់គេឬយ៉ាងណាយើងដឹងទេតែតែក្រុមទី2នេះសុទ្ធតែជាក្រុមខ្លាំងហើយអាយឃ្យូនៅវិញអាយឃ្យូនៅប្រកាសអត់អីបាញ់បាញ់បាទ11ទៅ7នៅតែ11ទៅនឹង7បាទដូចជាបាទដូចជាអត់មានអីប្រែប្រួលពួកគាត់លិនប្រហែលជាទៅថាចាប់ដើមដល់ពេលដាច់ពំច្រើនទៅដូចពិបាកស្មារតីទឹកចិត្តគ្នាទៅវិញទៅមកណាហើយប្រហែលជាគាត់សង្ងំ farm ដើម្បីចាំបានឲ្យធំណាមួយទើបគាត់ចូលវាយមើលទៅបាទទាំងពីរក្រុមតែម្ដងថាមិនមែនតែមួយក្រុមទេបាទបាទ
ទាំងណាវិញពេលខ្លះវាជាសាសលេងពួកគាត់ទុកចិត្ត hero របស់គាត់ខ្លាំងនៅគេថា late game អញ្ចឹងនៅពេលដែលជាបែបដំបូងនេះគាត់ទុកចិត្តធ្វើយ៉ាងណាគឺបាទលេង1-1ដើម្បីឲ្យ late game hero របស់ពួកគាត់ខ្លាំងគាត់អាចនឹងបាទយកចេញជំនះនៅ late game វិញអូទួតអូមិនទាន់ទេពីសំបោវ៉ាវគួរឲ្យសោកស្ដាយផងដែរសំបោមិនមែនបលីងទៅឡើងចំហ៎ប៉ុន្តែគាត់ថាគាត់បលីងយឺតបាទសំបោថ្ងៃនេះគឺនិយាយទៅគឺធីមអឺ glorify និយាយទៅគឺធីម glorify ឯនេះគឺមានแฟนមកមើលច្រើនមែនតើហើយចង់និយាយថាមានអឺបងអូនបោះសំបោផងដែរឯកេរលោកថាអាយ៉ាលានេះឡាប់នេះគឺសម្រាប់ចិត្តតូចໄປបាទមុនទៅមុនជីវិតស៊ីយ៉ាទៅដល់ព្រោះមកឡោមែនទេពីសំបោអេកសោទីមកខលនៅចាក់កណ្ដាលឯណោះបាទចាក់កណ្ដាលស្មាច់អេកសោទីមកដល់មកឥឡូវនេះអូវីស្លាយកទាំងដោះតែផតបានមួយហើយបាទខ្លះពេលដែលគេគាត់ក៏ដេញបាយទៅលើពូលីងដាច់ដូចគ្នាអញ្ចឹងគឺសមាជិក CAD មួយនឹង glorify ដាច់5ទងដាច់2ស្មាអូបាច់3បាទតិចក៏ក៏ដាច់ដែរមិញយើងបានមើលតែយើទៅទូបីជាគាត់មកលួចអឺ Aegis គេបានមែនតែគាត់ត្រូវច្នៃអឺតែថាជីវិតរបស់គ្នាគាត់មកគិតទៅបើគាត់ទាំង Aegis គឺ4ហើយណោះបាទបើគិតទៅអាចនិយាយបានថាខាង Glorify ក៏នៅមិនសូវជាខាតមិនដែរយ៉ាងណាក៏គាត់បាន Goal ដែរក៏គាត់អត់បាន Aegis បាយគ្នាមកប្រើឥឡូវចូលមកប្រកបរបរជីវភាពចាប់ថ្ងៃវិញបាទគឺរកលុយមិនទៅជារៀបចំអីទៀតទេបាទបាទហើយហ្គេម23នាទីហើយបាទគឺយើងឃើញថាហ្គេមនេះប្រហែលជាចប់អាចចប់លើស30នាទីបាទព្រោះប៉មនៅច្រើនណាស់បាទបាទហ្គេមនេះប្រហែលជាអាចលោកតលេហ្គេមទៀតដោយសារតែក្រុមតែឡាំងប្លេងវគ្គ final គឺគាត់បានឃើញតែដៃគ្នាតែប្រកួតនៅតាំងពីវគ្គ8ក្រុមមកអញ្ចឹងគាត់អាចស្មានដឹងថាក្រុមនឹងខ្លាំងអីអនឡាញណាគាត់ចាប់ទុកយកមកលេងអញ្ចឹងក្រុមទាំងពីរហ្នឹងគឺដឹងចំណុចខ្សោយចំណុចខ្លាំងដូចគ្នាអញ្ចឹងនៅថ្ងៃដែលលេងជាមួយគ្នាគឺគាត់ pick band ស្អាតទៅធ្វើឲ្យ draft របស់គាត់ចេញ hero មក5ទល់នឹង5ហ្នឹងគឺពិបាកកាត់សេចក្តីមែនទែនបាទយើទៅហេតុយើទៅមិនត្រឹមតែគាត់មើលគ្នាទៅវិញមកតែសំខាន់គឺគាត់សិតតែនិយាយថា member គ្នាពីមុនទៀតបាទអញ្ចឹងគាត់ដឹងតែទៅគ្នាតែតិចតែតិចតិចទៀតនៅចុងគ្នាដល់ទៅ3 4 5នាក់ដូចយើងឃើញស្រាប់បាទគាត់និយាយថាគាត់5នាក់គាត់ចូលមកទឹកដីគេតែម្ដងនិយាយថាណាមួយឯងជេក៏ដូចជាអើយអើយចាំស្វាគមន៍ពូអ៊ីងលែក្នុងនេះតែពូអ៊ីងមួយកូនត្រេនក៏រត់មិនរួចដូចគ្នាបាទពីដូ2ណាបាទកូនត្រេននិងពូអ៊ីងគាត់សម្រាប់ចិត្តដើរទៅផ្លូវហ្នឹងតែចាំពេលសមាជិកធីម CAXD នៅកន្លែងហ្នឹងតែម្ដងបាទនិយាយទៅមិញហ្នឹងអឺទីកើបាទគាត់ឃើញពីចង្អាយមកគាត់ដាក់ skill នឹងបើហើយបងបាទបាទគឺល្អមែនតើហើយមានពីតិចគាត់ចាំប្រើអាទីបងគាត់ទៀតបាទបើមិញបាទខ្ញុំលេងណេតវិញគាត់ឃើញគេឡើងមកកន្លែងក្រុមទួលហ្នឹងខ្ញុំប្រាប់គ្នាខ្ញុំមកភៀវមកហើយរៀបចំបាទហ្គេមនេះខ្ញុំជឿជាក់ថាកាប៊ីតែនក្រុមទាំងពីរសិតតែបានបញ្ជាធីមឲ្យចាំលេងលេងហ្គេមនេះគ្នាបាទព្រោះថាគាត់ធ្វើតាមនេះចូលបុកអីសម្រាប់ផ្លូវកដាលនេះលឿនអីទេបាទគាត់ប្រហែលជាទុកចិត្តហេរ៉ូរបស់គាត់ថាទៅលេងហ្គេមខ្លាំងនេះគ្នា
បាទអូឡាបរិនចង់សាកមិនខ្លួននឹងមួយនឹងស៊ីយ៉ាបាទយើទៅ control របស់កើតមកបាទមួយអីសោះតា hero របស់គាត់មួយមួយគឺសតាមាន disable ដូចគ្នាណាបាទដូចជាមើលទៅលើខាងក្រុម glorify នេះ disable របស់គាត់មានដូចជា echo បាទបាទ shaker មានដូចជា wave experience stun អីចឹងណាហើយចំណែកខាងក្រុមCAD វិញមកគាត់ក៏មាន disable ដូចគ្នាដែរគាត់មានបោះ night soccer បោះពីសាប់មែនដែរអញ្ចឹងបាទអញ្ចឹងតាហេតតែ control ហ្នឹងគេចាប់បិទមាត់បាទបាទបាទទាំងអ្នកទស្សនាព្រមទាំងជាអ្នកដែលទស្សនានៅតាមរយៈការផ្សាយផ្ទាល់លើគេហទំព័រ Facebook Mount Thunder នោះបាទគឺបាទវិភាគខ្លាំងមែនតើបាទណាគេពាក់អីណាគេលេងមិនយើងនៃសារតែលក្ខខណ្ឌបច្ចេកទេសគ្រប់គ្រាន់ហើយ slide មើលទៅមិនសូវច្បាស់អញ្ចឹងហ្គេមក្រោយនេះយើងនឹងស្រួលដើម្បីឲ្យការមើលនោះបានច្បាស់ល្អអញ្ចឹងឥឡូវនេះខ្ញុំសូមខណ្ឌតៃអភ័យទោសជំនួសក្រុមការងារខ្ញុំផងដែរបាទតែហ្គេមក្រោយយើងនឹងរៀបចំវាឲ្យសារវាស្ទើរ color តិចស្ទើរភ្លើងតិចអញ្ចឹងណាយើងនឹងរៀបចំវាឲ្យល្អកាន់តែធំស្វាត់នឹងឡើងសាច់ដុំទៅឡើងសាច់ដុំទៅឲ្យដូចហាត់ជីមអញ្ចឹងអញ្ចឹងចាំមើលថាលេវខាងក្រោយការប៉ះគ្នាលេវខាងក្រោយនឹងប៉ះខ្លាំងខ្លាអស់ចាយ៉ាងណាយើងនឹងតាមដានមើលរបស់គេខាងណាយ៉ាងណាវិញអាយធីមកាន់តែកើតពេលខ្លះមិនបញ្ហាទេដោយសារតែអាយធីមយើងក៏កើតអាយធីមគេកើតដូចគ្នាប៉ុន្តែបញ្ហានៅត្រង់ថាអ្នកដែលពាក់អាយធីមហ្នឹងណាគេពាក់ឆ្លាតជាងអាច counter ទៅលើអាយធីមគេក៏អាចមានប្រៀបជាងក្នុងការវាយលេបគេផងដែរយ៉ាងជួយ75 damage មកពី skill ទី1ផងដែរដើម្បីយក assistant បាយទៅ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 ឡើងទៅថា second ចាំក្រោយតែម្ដងណាមិនបើសិនជាខ្វះតែម្ដងទៀតបើសិនជាអត់បានទេគឺគាត់នឹងប្រឡែង ticker អត់បានដំណេកទេបាទអាច kill បានតែអត់បាន damage បាទបាទអូផ្លឹងមិត concrete អូយបាទគឺឲ្យ carry ជាដាក់វាយបើកមុខជាមួយនឹងបកោយ៉ាងណាវិញអូមីសិននៅក្នុងនៃបានកុំរ៉េមួយដាក់រៀបជាយើងថ្មីដែលសារតែសមាជិក glorify មាន secret រៀបគ្នាបោះសូលបាទប្រះឲ្យ support របស់ team CAD មិនអាចចូលមកជួយឡាបរិញ្ញាបត្របានទេ Supernova នៅខាងលើសមាជិក team glorify សម្រាប់បាយបាទគ្នាជួយបើកអូមីសិនពីសុំបើកទៅលើ KK ក៏ដាក់ KK នេះគ្នាបងតែបាទ secret ងាត់ចិត្តនៅតែបាយបងតែ AJ បាទកាត់បាយអូ AJ មកបាយទាំងអស់នេះគ្នាមើលទៅគឺអាចតាមគ្នាណាគេបានទេអូឥឡូវនេះគឺជួបចំបោមិនបាយអូអត់ជួបទេបាទអើយមិនជួបជីញាមមកពីតែនេះណាចាំចូលរួមលេង All Star ទាំងអស់គ្នា10ទៅ10ចាំអ្នកដែលនៅតាមដានទស្សនាព្រោះតាមពាក្យថាបើសិនជាចង់លេង All Star ទៅមកបានណាចង់ទី5យ៉ាងណាវិញបើមកមកឲ្យលឿនតិចព្រោះហ្គេមនេះចង់គេលេង All Star ណាបាទតិចមកដល់បងពេលណាគេលេង All Star ចប់ដល់មកពេលហ្គេមទី3គេចប់ហើយបាទ
បើមកមកឲ្យលឿនតិចព្រោះយ៉ាងគឺ10 20ទីទៀតខ្ញុំជឿថានិយាយទៅអាច10 20ទៀតគេចាប់ហ្គេមហ្នឹងអញ្ចឹងណាថ្ងៃនេះគឺអ្នកហោអត់មានប្របាក់ចិត្តនឹងសកអីព្រោះថាមានម៉ោងធនឌូផុតហ្វ្រីហ្វ្រីដល់គ្រាន់តែ like page ម៉ោងធនឌូខេមរៀជាមួយនឹង page game នៅ page ឯកការស្រាច់បាស៊ីយ៉ា teleport ពីគេតាមដល់ page ជាមួយនឹង page god ឃើញថាតែបាទបាទបាទសំពោឌីមេ74នៅក្នុងនាទីទី31នេះបាទនៅថ្នាក់ទីហ្វៃរបស់ពួកគាត់មើលគាត់លេងសើចង់លេងទីហ្វៃគាត់លេងរបៀបលក្ខណៈមួយទីយ៉ាងទៅបាយបងកណ្ដាលបាយដាច់តែបងកណ្ដាលលូតបែកគាត់ level 2គឺវាយមិនដាច់ទេឥឡូវនេះកូនចៅមកហើយបាទកូនចៅមកបាត់វាយដាច់បាទបែកគាត់គេអាប់ដេតថ្មីនេះគឺល្អមែនទែនអត់មាន tricks ឡើងទៅដល់តំបន់ form ដែលយើងវាយគឺអត់អាចបាយបងសុខភាពទេបងតាទីពេលគឺឆាតបំផុតណាវិញនេះជាយន្តសាស្ត្រនេះមកពួកគាត់យកទៅគេសំមោភ្លេងចូលទៅក្នុងប៉ែមកទៅដល់ខេក្រនបតាខេក្រនថយផុតមកជំនួសដៃដៃខេខេដូចគ្នាបើស្ដាប់ខេក្រនមកក្រោយបើសំមោជាមួយស៊ីយ៉ាវៃខេក្រនដាច់ទៀតបាទតបាជាក់ស៊ីអេឌីសល់តែ2នាក់តែប៉ុណ្ណោះអាចទៅផ្លូវពីនេះជាប់ដែរទេអេជេបាយស្គៀពីក្នុងនេះបាទអូបាទអើយអើយខេមស្គៀពីក្នុងនេះដូចគ្នាសេក្រេតបាយនៅក្នុងអើយអើយដាក់សុផាណូវ៉ាពីយេពេលបាទសោះក្នុងក្រុមឡាប្រេកំពុងតែស្វែងរកអ្នកដែលមាននិស័យជាមួយនឹងអូវីស្លាអូអត់ទេថយអស់ហើយបាទយ៉ាងណាវិញផ្ទះដែលបាច់គឺបាច់រែងបារាក់បាទជាទូទៅគឺគេវាយមីលីបារាក់ប៉ុន្តែក្រុម glorify វាយជាឆ្លាញ់រែងបារាក់វិញបាទបែរជាគាត់ជាសម្ដែងចិត្តស្ទន់ហើយនេះក៏តាមខ្លួនមកឲ្យតាមដាច់ណាបាទយ៉ាងណាវិញមិនស្ថានភាពគឺមិនមិនដឹងពេកប្រហែលជា glorify អត់មានពេលឬមីលីបារាក់ឬរែងបារាក់ទេបាទអូខេអត់ទេណាមកបាទតបមកអឺរសាតបផ្លែទេបាទបងមកគេទៅពេលទៅពេលដែលលោកចាត់ទៅនៅមកខកទៅថាទីតែផុតមាត់គាត់អីបាទបាទមិញបើសិនជាផុតនំកញ្ចក់មកបាញ់ហើយនឹងចិត្តដៃនឹងបាទខកខកខកផុតចឹងនេះបាទបាទបាទតាអានទីទៅទីស្ដៅទៅបាទបាទអាចផុតបាទបាទខ្ញុំខ្លួនបងគាត់ទៅវិញបាទនេះបាទតតបាល់វិញអាប៊ីតឡងពីកាយអកសើណាបាទអ្នកខ្លះងល់ចុចហ្គេមអីគេនឹងនិយាយនិយាយមិនចូលតតបាល់បាទគាត់យើងយើងមកប្រុសរកពាក្យប្រដូចណាបាទណាមិនចាំឲ្យខ្ញុំមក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 បាទយើងទៅបាទណាមិនមានទៀតណាគឺអត់មានខាងណាគេបកម៉ែយើងប្រើទេអញ្ចឹងយើងគាត់ថាបកខ្លួនឯងឲ្យយល់ទាំងអស់គ្នាបងរបស់ពីខាងលើទៀតហើយបើគេថា
បាទឥឡូវដូចជាស្កាត់ក្នុងការ team fight ទៀតដែរបាទហើយខាងក្រុម glorify ហ្នឹងក៏គាត់អត់បង្ខំក្នុងការ push ដែរបាទគាត់ចង់សម្រេចចិត្តរបស់គាត់ដែរថាពេលណាឲ្យតែគាត់ដែរថាគាត់ confident ថាគាត់នឹងអាច push បានទើបគាត់ push បាទដូចតែខ្ញុំជម្រាបដដែលម្ដងទៀតតែទៀតនេះចប់ game ទី1យើងនឹងធ្វើការលេងជាមួយនឹងAll-Star Match All-Star Match អញ្ចឹងអ្នកដែលរងចាំលេង All-Star Match មកនិចរងចាំលេងជាមួយនឹងពួកយើងទាំងអស់គ្នាដោយការប្រកួតធ្វើឡើង10 versus 10បាទអញ្ចឹងអ្នកចូលលេងបានដល់ទៅ20នាក់បាទបាទបាទយើងឃើញថាហ្គេមនេះដូចខ្ញុំនិយាយពីកាលពីដើមហ្គេមណាយើងតែតែឃើញ Tinker គាត់ជាអ្នកជិតខ្លួនតែតែយើងឃើញថាហ្គេមនេះបាទ Glorify គឺគាត់បិទផ្លូវកុំឲ្យAJ Tinker ហ្នឹងជិតខ្លួនស្បានល្អបាទព្រោះឲ្យដូចថាដូចគាត់សើបានឃើញ AJ គឺថាគាត់ធ្វើឲ្យខាងក្រុម Glorify ជួបដែរបាទប៉ុន្តែប្រហែលជាគាត់ចង់លេងវាចង់តែយើងមិនស្គាល់ដែរបាទទស្សនិកជនអាចក្លែងមើលទៅលើ hero level បាទឡើងមួយមួយឡើងគាំងទៅហើយបាទសំភមបងទៅមិនជាមួយនឹងអានទីបងគាត់នឹងច្រើនបាទបាទច្រើនមែនតើដោយសារតែគាត់ដួលពីច្រើនបាន winner តែគាត់ដួលសម្រាប់បានហើយនិយាយចឹងអត់ដូចអត់ឃើញសម្បូរដួលបាន loser សោះមើលតែគេមានតែទីសម្បូរបាទអត់មានទេបាទគាត់មានចាញ់ទេអត់មានទេគឺ winner រហូតបើមិនឈ្នះស្មើបាទនិយាយតែគាត់ pick off target គាត់ល្អល្អណាគោលដៅរបស់គាត់ចាប់ទៅគឺចាប់ hero phoi បាទបាទខាងក្រុម Glorify បាទមាន Aegis ហើយពេលនេះប្រហែលជាគាត់នឹងឈីនឹង push តែម្ដងមើលទៅបាទបាទ Aegis of the Immortal នៅដៃ Secret តាមមិនដឹងគាត់ឲ្យ Secret ពេះក៏ល្អដែរបាទចាំមើលលើនេះគាត់ឲ្យ Secret យកតែទៀតបាទចាំមើលល្អអត់បាទឲ្យដាច់ផ្លូវទី1ឯងបាទផ្លូវកណ្ដាលហ្នឹងគឺអត់មានទាទៀតទេបាទចំហចោលតែម្ដងព្រោះឲ្យអស់ pop អស់ rack ហីបាទឡើងសិក្សាពីកសោបឌីម៉ូតូឡើងសំអីផងបែបបីចាំលើទីកើចាក់គៀពីចង្អាយសំបោបាយចទួលបានអើយអើយទៅវិញបាទនៅក្នុងនេះអសេកក៏ព្យាយាមថយទៅក្រោយនេះគ្នាស៊ីយ៉ាវាយទៅលើគេក៏តែឡើយនេះសុកមីលីបារាយកទៅម្ដងគណៈពេលដែលមានកូនត្រេតកាលឲ្យពីខាងមុខ3 skill កូនត្រេតក៏ដាច់ទៅវិញនេះគ្នាស៊ូផាណូវ៉ាបាត់វាក្រោយសំបោចង់ទៅវិញស៊ូផាណូវ៉ាជំនន់ស៊ីយ៉ាក៏ដែរទេមិនទាន់ទេលេសាតែមានទីកើបាញ់លេសាលើក្នុងអូមីស្លាយកទៅម្ដងនៅឡាប្រេននៅលើនេះបាទឡាប្រេនក៏ slow oh my god តែ slow ទាន់ secret វាយទៅលើអើយអើយទៀតទៀតបងដែរ AJ ក៏សុំស្គីមមកនេះគ្នា2 skill ពី secret secret អស់ជីវិតនៅក្នុងនេះសាច់បងសុំសម្រាប់ចិត្តកាប់មួយទៅនឹងមួយអូដាច់ទាំង2ទៅម្ដងលេសាតែ AJ ជាអ្នកដាច់ slow overload បាទឥឡូវសោះដៃ mid ទៅដៃ mid ជាបន្តទៀតបាទឥឡូវនេះ secret នៅតែបន្តនៅបន្ទាយគេគណៈពេលដែល search បងតំស៊ីយ៉ា bye bye blink មកខាងលើបងខាងលើជាបន្តទៀត AJ មិនឲ្យស៊ីយ៉ាបងខាងលើងាយងាយទេបាទមួយ laser ស៊ីយ៉ាថយអើយអើយក៏ផ្សាយ2 skill ទៅដូចគ្នាបាទតែខាងក្នុង glorify បាទនៅសោះសមាជិកច្រើនមែនទែនបាទ secret វាយទៅលើ AJ យកតែម្ដងអូបាញ់ laser បាទឡងមែនទែនបន្តសេកទេបាទគួរឲ្យសោកស្ដាយផងដែរបាទ BKB មិនបាយមិន miss ទេបាទឥឡូវនេះគាត់ bye back ចូលមកក្នុង game វិញដោយឡា print បាទ
ស៊ីយ៉ាវាយទៅលើផងខាងក្រោមនេះមីលីបារ៉ាចិត្តដាច់ហើយឡាមីនបាទវាយទៅលើសេក្រេតសេក្រេតផងតាថុយ KMK អាទីមែនមានចង់តែគេទេអើយអើយមកជាទី3មកក្នុងឡាមីនទូវីបាទដាច់បាសេក្រេតមួយអើសេក្រេតលើក្នុងនេះក៏ដាច់ដូចគ្នាទួលមួយទៅលើ3លូសឡេងវិនហើយដោយសារតែសមាជិក CAHD នៅដល់14នាក់បាទហើយចំណែកឯសាដូហ្វីនមិញបាទគឺដូចថាគាត់លោតឡើង Beyond Godlight ហើយបាទតែមិញគាត់ស្លាប់អញ្ចឹងគឺចូលច្រើនណាស់បាទទៅលើខាងក្រុម CXD បាទអញ្ចឹងក្រោយការបុកមួយជើងរបស់ Glory Fight សមាជិកធីម CXD ដាច់ផ្លូវកដាលជាមួយនឹងផ្លូវខាងក្រោមហើយគាត់ក៏ដាច់ប៉ងខាងលើដូចគ្នាបទាយរបស់គាត់គឺបាទដាច់អស់ប៉ងមួយនៅសល់តែប៉ងមួយទៀតបាទឥឡូវនេះសិស្សបងខ្ញុំឡាប្រេតមិនតដៃមិនទុកយូរទេឥឡូវគឺសមាជិកបុកសងមកវិញតែម្ដងបាទទៅលើខាងក្រុម Glory Fight បាទពូអ៊ីងពុកគេទី1ដើម្បីបន្លាចទៅលើសមាជិក CAD ឲ្យថយបាទ Philip Chap អូតុកអីអើយបាទក៏ឆាប់មកលេងទៅលើសមាជិក Glory Fight ទៀតC ya bang BKB ជាមួយនឹងសមាជិក CAAD ដល់ទៅនេះ CAAD បញ្ចប់ដោយ laser របស់ AJ បាទ CAAD ក៏សម្រាប់ចិត្តបកបងរបែ4បាទកងរបែ3តែផ្លូវមានជាងតទៀតកូន trend បាទព្យាយាមចេញបកបងជាមួយនឹងសមាជិករបស់គាត់3នាក់បាទអូសេកានៅក្នុងនេះ Eco Slam យកតែម្ដងទួលទៅលើអបអើយអើយកំផាច់បានហើយមួយនេះទៀត Take God ឈៀងហើយហើយបាទគេថា35គីលទៅនឹង21បាទខាងក្រុម Glory Fight គឺគាត់នៅតែនាំមុខដដែលហើយចំណែកឯបទាយគាត់វិញគឺនៅពេញតែម្ដងបាទដោះស្រាយមិនទាន់ដាច់ស្រេចទេសម្រាប់ក្រុមទាំងពីរដោយសារតែក្រុមដែលឡើងមកដល់វគ្គនេះគឺសិតតែជាក្រុមខ្លាំងបាទអញ្ចឹងគឺហ្គេមមិនអាចគ្រាន់តែ20នាទីបុក GGN យ៉ាងងាយងាយទេបាទគឺត្រូវលេងរហូតដល់តែដឹងដៃគ្នាអស់មែនតើបាទអូគុកគេទី2អូផុតដៃស្ដាន់បន្តិចប៉ុន្តែទួលបានទៅលើឡាប្រេតបាត់ទៅហើយគុំពីខេនខេមកវិញបាទកូនត្រេននៅក្នុងនេះស្ដាន់2 skill អូឡាប្រេតមិនឈ្នះទេបាទទួលមិននេះសំបុកក៏ដេញបាយទៅលើខេនខេតែខេនខេដូចគ្នាបាទអូខេគាត់គេសំបាក់តែឡេនីសតែខេនខេបាទកូនត្រេនក៏ចូលតែផ្ដាច់ខេនខេដូចគ្នាមានអ្នកសាច់ចុងក្រោយនោះគឺ AJបាទ GG ខោ GG ជំនះហ្គេមទី1បានទៅលើក្រុម Glory Fight បាទសូមអរគុណទៅខាងក្រុម Glory Fight បាទហើយយើងរចាំប្រចាំតាមហ្គេមទី2បន្តពីការប្រកួតAll Star Match បាទដែលលេខបាទទីជនរងចាំលេខបាទ All Star Match ទាំងអស់គ្នាបាទបាទហើយសម្រាប់ទស្សនិកជនដែលទស្សនានៅតាមការផ្សាយបន្តបាទសូមសម្រាប់មកផ្លែសិនបាទបន្តិចទៀតហ្គេមទី2នឹងចាប់ផ្ដើមបន្ទាប់ពីលេងAll Star Match ហើយបាទ